ថ្ងៃនេះខ្ញុំពិតជាសំណាងល្អមែនទែនបងប្អូនអាគឺមកស្តុកថ្មីប្រភេទបាទ iPhone 6 Plus 16G ហើយសិតតែពណ៌សសុទ្ធបងប្អូនអានឹងសម្រាប់បងប្អូនដែលត្រូវការបាទម៉ូដែលនេះគឺធានាជូនថា 100% គឺអេក្រង់ Original ហើយ 16G ពណ៌សបាទស៊ីនតែម្ដងបងប្អូនមើលបាទស្អាតស្អាតតែម្ដងបាទត្រូវការប្រភេទបាទម៉ូដែលនេះគំ plex បាទជួយតម្លាក់តំណងបាទលេខទូរស័ព្ទគឺធានាថាមកសំណុំស៊ីនក៏ប៉ុន្តែបាទម៉ូដែលនេះគឺស៊ីន original របស់អាមេរិកតែម្ដងហើយ LLA សម្រាប់បងប្អូនដែលត្រូវការបាទធានាជូនរយៈពេលបាទមួយសប្ដាហ៍នឹងម៉ូដែលនេះគឺធានាជូនសម្រាប់បងប្អូនយកកញ្ចប់ឆ្នាំងសាកកាសរោមស្គីនបាទលក់ជូនតែ$120ទេបាទ$120បាទឆ្នាំងសាកកាសរោមស្គីនមួយសេតអញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone បាទ6 Plus 16G បាទថ្ងៃនេះតម្លៃពិសេសមកចុះជូន$5 $120បើយកកញ្ចប់ធានាមួយខែ125បាទម៉ូដែលនេះគឺធានាជូនបងអាមានឆ្នាំងសាមានកាសមានស្រោមមាន screen ក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំចែកក្រិតច្រើនមែនទែនមកគឺមានដល់តែ$105$115ក៏មានដែរបាទម៉ូដែលនេះគឺ 16G បងប្អូនមកលក់ជូនត្រឹមតែ$115ទេនឹងបងប្អូនចង់បានឆ្នាំងសាកកាសរងគិនធានាជូនមួយខែ$125នឹងម៉ូដែលនេះក៏មានស្ទើរសបកតិចតិចដែលមានកប៉ិតរៀងគួសមបន្តិចមកលក់ជូនត្រឹមតែ$105ទេអញ្ចឹងបងប្អូនចង់បានសបក original បាទអញ្ជើញមកហាងម៉ាញ់បន្តិចបងប្អូនមកគឺបាទស្អាតស្អាតតែម្ដងបងប្អូនមើលបាទស៊ីនតែម្ដងអត់មានស្ទើរទេបាទបើស្ទើរក៏ស្ទើរតិចកប៉ិតក៏កប៉ិតតិចតួដែរក៏ប៉ុន្តែសំណុំស៊ីនមួយម៉ូដែលនេះគឺលក់ជូនត្រឹមតែ$115នឹងមានឆ្នាំងសាកកាសស្រោមស្គីនបាទតម្លៃត្រឹមតែ$125ទេបាទធានាជូនត្រឹមត្រូវនឹងសម្រាប់បងប្អូនដែលយកស្ទើរខ្លាំងបាទស្ទើរខ្លាំងលក់តែ$105ទេបាទស្ទើរតួល្មមល្មមអ្នកអាចថាបាទកប៉ិតខ្លាំងដែរលក់តែ$105នឹងមានម៉ូដែលមួយធឺទៀតគឺស្ទើរខ្លាំងមែនទែនបាទអញ្ចឹងលក់តែ95ទេបាទចំពោះ6 plus 16G ក៏ប៉ុន្តែខ្ញុំបានសឹងតែយកស្អាតស្អាតមកហើយ$95នេះគឺមានតិចទេបាទប្រហែលជា10ទៅ20គ្រឿងទេសម្រាប់ promotion និងបងប្អូនដែលចង់បានមកស្អាតស្អាតនៅលើដៃខ្ញុំនេះសិតតែពណ៌សសុទ្ធបងអើយស្អាតមែនទែនតែម្ដងមកលក់ឲ្យតែ$115និងកញ្ចប់ឆ្នាំងសាកកាសស្រោមស្គីន125អត់ថ្លៃទេឲ្យតែសបកស៊ីនប៉ិតមានស្កេនកញ្ចៅដៃបងប្អូនមកស្កេនកញ្ចៅដៃត្រឹមត្រូវបាទអត់ថ្លៃទេអត់ថ្លៃទេបាទ$115មានឆ្នាំងមានកាសមានស្រោមមានស្គីនទានាជូនមួយខែ125រ៉ុនមានទេបាទចំពោះ iPhone 6 Plus Series មួយនេះដែលមានអេក្រង់ Original ថ្មកាន់កាមេរ៉ាច្បាស់និងប្រភេទបាទម៉ូដែលនេះគឺមិនធ្លាប់បាទបានជួសជុលទេអញ្ចឹងគឺស៊ីនពីស្រុកគេមកតែម្ដងគឺអត់មានមកទឹកស្រុកខ្មែរទេអញ្ចឹងបងប្អូនត្រូវការបាទប្រភេទ iPhoneបាទ6 Plus 16G ខ្ញុំបានម៉ាញ់បន្តិចពណ៌សសុទ្ធតែម្ដងលក់ជូនឲ្យតែ$115ទេបាទសម្រាប់ថ្ងៃនេះក៏ប៉ុន្តែបើបងប្អូនជួយ share ម្នាក់10ម្នាក់20ម្នាក់30ម្នាក់40លក់ជូនតែ$115ឆ្នាំងសាកកាសថែម skin ថែម zoom ថែម power bank ឲ្យមួយទៀតបាទសម្រាប់បងប្អូនដែល shareឲ្យបាន10ទៅ20តម្លៃពេញ125តម្លៃ promotion ធំប្រភេទ iPhone 6 Plus នេះលក់តែ$115ទេថែមឆ្នាំងសាក់មួយថែមកាសមួយថែមស្រោមមួយថែម skin មួយថែម power bank មួយថែមធានាជូនមួយខែទៀត$115ឲ្យលឿនឡើងដល់ឲ្យបាន share ឲ្យបាន10ឲ្យបាន20ឲ្យបាន30ឲ្យបាន40មកទទួលបាន promotion ហើយតម្លៃថោកទៀតលក់តែ$115ទេឲ្យតែបានសេះ10 20 30 40ធានាជូនតម្លៃកប់បាទអេក្រង់ស៊ីនមកសំបក 100% ការ៉េត HD បាទស្ទើរក៏ស្ទើរតិចតួចដែរក៏ប៉ុន្តែគឺទទួលបានការធានាជូនដល់តែមួយខែកុំភ្លេចជួយគ្រប់គ្រងនិងជួយសេះបាទនៅវីដេអូឃ្លីបនេះផងនេះគឺជា promotion ចុងក្រោយបាទនៅក្នុងហាងខ្ញុំហើយចុងឆ្នាំ2019ចូល2020មានកដោពិសេសជូនបងប្អូនតែមួយនឹងទេលក់ឲ្យត្រឹមតែ115ថែមជូនឆ្នាំងសាមួយកាសមួយ skin មួយសូមមួយ power bank មួយ share 20 share 30គឺផ្ដល់តម្លៃពិសេសនេះតែម្ដង115ជួបគ្នានៅវគ្គក្រោយ